ស្ដាទេមិនកើតទេខ្លាចខ្លាញ់លោដល់ពុកមាត់ទឹកតិច ទៅសម្រាប់ខាងនោះមកផ្លែតសិនទៅណាបើថាមិនស្រួលខ្លួនទេតោះអូយនាងប្រាប់ខ្ញុំមកមើលផ្ទះរបស់នាងនៅណានៅនៅខ្ញុំឲ្យគេមកទទួលនាងទៅវិញណាបាញ់ចឹងខ្ញុំអ្នកនាងយ៉ាងម៉េចទៅហើយហ្នឹងខ្ញុំមិនអីទេយ៉ាអ្នកនាងមិនស្រួលខ្លួនមែនទេក្តៅខ្លាំងណាស់នេះអូយយ៉ាងម៉េចទៅហើយអើអ្នកនាងកាបូបរបស់អ្នកនាងលំបាកហើយមានបាត់អីទេអ្នកនាងមើលមើលមើលអូអាណាប្រាក់ប្រាក់ខ្ញុំនៅណាអូយប្រាក់របស់ខ្ញុំបាត់អស់លេងទៅហើយក៏ជាមានគេលួចរបស់អ្នកនាងហើយអ្នកនាងចង់ជាប្រហែលមែនណាអ្នកនាងមានផ្ញើប្រាក់នៅក្នុងធនាគារទេបើអញ្ចឹងឆាប់ទូរស័ព្ទតាមធនាគារភ្លាមទៅនៅនៅជិវហ្វងអាឡូអ្នកនាងអ្នកនាងជួបបាត់បាត់ធនាគារមែនទេតើលេខធនាគាររបស់អ្នកនាងនោះប្រហែលទៅ76 02 07 អ្នកនាងយ៉ាងម៉េចដែរអ្នកនាងត្រូវការខ្ញុំជួយទេមិនរើកើតឡើងហេតុអីបានជាខ្ញុំនៅទីនេះលោកអាចចង់ធ្វើខ្ញុំខ្ញុំកំដឹងដែរតែខ្ញុំជាសិស្សសាលាអាណាកបរបស់ខ្ញុំសេកខ្ញុំនៅណាអ្នកនាងត្រូវការប្តឹងប៉ូលីសទេហ្នឹងប្តឹងប៉ូលីសតាមមានរើកើតឡើងទៅហេតុអីបានជាអញ្ចឹងប្រពន្ធរបស់អាពីគេមានសហាយឥឡូវនេះគេទាំងពីរកំពុងតែឆ្លោះគ្នាណាពិតជាចិត្តមែនហើយអូយរឿងនេះគួរអស់សំណើចណាស់ទេវតាពិតជាមានផ្នែកមែនចាអូយចង់សើចមែននិយាយរឿងរបស់គេបានទេណែអ្នកលក់សាច់ជ្រូកអានេះជារឿងរបស់គេគ្មានអីតាក់ទងនឹងទេយើងនិយាយអីសែនយើងកុំចេះតែជាមួយមនុស្សឈួនណាមនុស្សឈួនណែណែមានរឿងស្អីហ្នឹងអូប្រពន្ធអាពីគេមានសហាយពិតមែនអីមែនហើយនៅឲ្យស្ងៀមទៅសេរីចង់រៃគេជេរពួកយើងហើយណែអ្នកទាំងអស់គ្នាចង់ជេរខ្ញុំយ៉ាងម៉េចក៏បានដែរណើក៏ប៉ុន្តែដៃខាតកុំយកសាច់ជ្រូករបស់យើងទៅលេងសើចអីសោះព្រោះជ្រូកនេះគឺអស្ចារ្យណាស់នៅក្នុងប្រទេសដែលគេកាន់សាសនាអ៊ីស្លាមជ្រូកនេះអាចធ្វើស្អីក៏បានដែរជ្រូកមានប្រយោជន៍ច្រើនណាស់ជ្រូកអាចធ្វើខ្ញុំមានកិត្តិយសខ្លាំងក្លាអស្ចារ្យណាស់គួរទីគួរទីតាមមែនហើយ អាឡូអូនសម្លាញ់ថាម៉េចអាឡូអាឡូបងឆាប់មកជួយខ្ញុំឲ្យលូនឡើងទៅមានរឿងអីចេះគេមានរឿងអីចេះមែនហើយមានរឿងអីហ្នឹងប្រពន្ធខ្ញុំគេនិយាយថាគេចង់ឲ្យនាងធ្វើជាអ្នកចម្រៀងយើងទេមែនហើយយើងជឿទេអើយពិតជាប្រកែប្រពន្ធខ្ញុំណែណែចង់សើចប្រពន្ធរបស់គេមានសហាយមែនប្រពន្ធមានសហាយហើយធ្វើរកគាត់មកទៀតគេយកបានធនាគាររបស់អ្នកស្រីទិញអស់ចំនួន30ម៉ឺនគឺទិញនាឡិការ៉ូលេខ6នាឡិកាការិយា3និងខ្សែក9ខ្សែមិនប៉ិតទេប្រាក់30ម៉ឺនមិនចាយតែមួយផ្លែតអស់ទេទៅប្រយ័ត្នពេល1ម៉ោងលោកច្រឡំទេដឹងមិនច្រឡំទេកុំព្យូទ័របានបញ្ជាក់ថាលុយនៅក្នុងធនាគាររបស់អ្នកស្រីចាយអស់ទៅហើយសូមអ្នកស្រីចាប់ដល់ប៉ូលីសទៅឥឡូវយើងនៅប៉ោះប៉ូលីសទៅហើយអូយគ្មានសល់អីទេខ្ញុំគ្មានសល់អីទៀតទេនាងនាងនៅស្ងៀមសិនទៅស្ដាប់ខ្ញុំនិយាយសិនប្តីខ្ញុំតកូលហ្វីគេជាមនុស្សកាចណាស់បើនិយាយមិនត្រូវគ្នាទេគាត់ប្រកាសជាទៅសម្លាប់គេហើយអ្នកស្រីអ្នកស្រីជួបប្រទះរឿងចឹងចឹងខ្ញុំមិនដឹងអ្នកស្រីណាស់អានោះខ្ញុំបានការអីឆាប់ទៅរក5ម៉ឺនខ្ញុំវិញមកសួស្តីសួស្តីសួស្តីលោកឆាប់ដោះស្រាយរឿងនេះភ្លាមភ្លាមទៅហេតុអីបានជាអញ្ចឹងខ្ញុំគ្មានសល់អីទេគ្មានសល់អីទេយ៉ាអ្នកស្រីនៅស្ងៀមតិចបានទេខ្ញុំឈឺក្បាលណាស់អាណែណែណែរឿងនេះមិនចាំបាច់ដោះស្រាយទេសូមអ្នកស្រីនិយាយឲ្យបានច្បាស់បន្តិចមើលសូមអ្នកស្រីនិយាយបានច្បាស់បន្តិចទៅមើលមុនពេលអ្នកស្រីស្លាប់បានស្មារតីនោះអ្នកស្រីជួបរឿងខ្លះកាលពីព្រឹកមិញហ្នឹងណាខ្ញុំបានទៅញ៉ាំបាយជាមួយប្តីរបស់ខ្ញុំតែវាមិនទាន់ដល់ម៉ោងហើយខ្ញុំនេះក៏ឆេតទៅទិញខោអាវក្រោយពីទិញខោអាវរួចហើយខ្ញុំក៏រៀបចំខ្លួនទៅជិះរថភ្លើងនៅតំបន់ចៅវាងអូខ្ញុំនឹកឃើញហើយមុននឹងខ្ញុំជិះរថភ្លើងណាខ្ញុំស្រេកទឹកខ្លាំងណាស់ហើយខ្ញុំក៏ទៅហាងមួយនោះទិញភេសជ្ជៈមកកញ្ចប់ក្រោយដល់ពេលខ្ញុំញ៉ាំភេសជ្ជៈហើយខ្ញុំឈឺក្បាលវិលមុខខ្ញុំនៅចាំថាមានមនុស្សចិត្តល្អគេមកជួយខ្ញុំគេថាកាបូបរបស់ខ្ញុំរបើកអស់ហើយគាត់ឲ្យខ្ញុំទូរស័ព្ទទៅធនាគារតែខ្ញុំមិននឹកស្មានថាគេអូខ្ញុំសង្ស័យថាការស្លាប់របស់អ្នកស្រីគឺដោយសារតែភេសជ្ជៈវាគ្មានបញ្ហាទេពូកែមែនដាស់មែនឯងស្មានថាការស្លាប់របស់អ្នកស្រីនេះមានការទាក់ទងទៅនឹងការប្រើឧស្ម័នជាតិពុលនៅតូក្យូវាទាក់ទងគ្នាមែនទេគ្មានសល់អីទេឥឡូវគ្មានសល់អីទេអូនសម្លាញ់មានរឿងអីកើតឡើងអូនសម្លាញ់លោកគឺលោកស៊ីមែនទេមានការអង្គុយចុះសិនទៅប្រពន្ធសម្លាញ់មានរឿងអីកើតឡើងអូននិយាយប្រាប់មកច្បាស់ទៅមើលណែប្រយ័ត្នយើងប្តឹងលោកណាថារំខានកិច្ចការរបស់ប៉ូលីសណាមែនហើយលោកខ្លួនឯងមកយឺតពេលប្រពន្ធលោកអនុញ្ញាតហើយលោកសួរថ្មីទៀតណាមែនហើយនៅពេលដែលអ្នកស្រីស្លាប់តើអ្នកស្រីមានចាំថាអ្នកស្រីពេលនោះទៅកន្លែងណាខ្លះទេសួរចឹងទៅទេ ខ្ញុំនៅចាំខ្ញុំប្រាប់លេខសម្ងាត់គេហើយបន្ទាប់មកខ្ញុំក៏ស្លាប់បាត់ស្មារតីតែម្ដងទៅបានអ្នកស្រីគិតទៅមើលអ្នកស្រីមានលឺសូរអីខ្លះមែនហើយតើអូនកំពុងតែគិតអីមែនទេហើយក៏ឡៃល្ងងមែនខ្ញុំនៅចាំពេលនោះមានគេសែងខ្ញុំចូលទៅក្នុងឡានរួចហើយខ្ញុំក៏ភ្ញាក់ដឹងខ្លួនឡើងនៅតំបន់ជាងតុងហើយមិនដឹងថាហេតុអីបានជាអាវខ្ញុំរបូតលើអស់អាលីងយ៉ាងនេះខ្ញុំអត់ដឹងខ្លួនស្រីថោកទៀតបាត់លុយបាត់កាក់អាចរកបានហើយក៏ប៉ុន្តែបាត់បងនៅក្តីបរិសុទ្ធមិនអាចរកបានទេថាម៉េចបងឯងស្មានតែខ្ញុំចង់ធ្វើចឹងណាស់ទេអូនឯងចូលសិននៅក្នុងពោប៉ូលីសចង់វាយប្រពន្ធផងហ៎ប្តីប្រពន្ធយើងជជែកគ្នាលេងវាជារឿងធម្មតាទេអ្នកស្រីយើងសួរចម្លើយអ្នកស្រីរួចហើយអាសែចាឥឡូវនេះយើងឲ្យគេជួនអ្នកស្រីទៅពិនិត្យសុខភាពអាទឹកក្រោយនឹងមានរបាយការណ៍ដល់ពេលនោះលោកគង់តែដឹងទេសូមអញ្ជើញមកតាមខ្ញុំប្រពន្ធសម្លាញ់ហើយចេញទៅមួយសប្តាហ៍នេះក៏មកចិត្តខ្ញុំមិនសោះលើទេជនជាតិចិនគេនិយាយថារឿងអាក្រក់នៅក្នុងគ្រួសារមិនទៅឲ្យគេដឹងទេបើសិនជាគេដឹងតើថ្ងៃក្រោយខ្ញុំខ្មាស់គេយ៉ាងណាទៅណែស៊ីហ្វីឯងស្មានថាឯងជាស្អីឯងជាតួឯងហ៎ឯងលបងទេពកោសលរបស់មនុស្សតែងតែមានការលូតលាស់ខ្ញុំចង់ជម្រាបឲ្យដឹងថាចង់ស្ដាប់ឯងនិយាយនោះទេតែយើងចង់ប្រាប់ឯងថាយើងនាំកូនយើងទៅញ៉ាំបាយណែតែការនេះយើងប្រកួតជូនឯងហើយបានលោកនេះ